đây nè tầng óc kia nè Lily hay cứ như mình xa sầm rập nè tầng óc kia muối bẹ quan cho muối nâng nọ kia nâng toa the nơi pe đây nè tầng óc kia ban plap đầu khuôn anh khai chim nụ srayแต่สระสะอาดใหญ่รวมtớiกะโหลอัพปะเป็นออกเนี่ยกะโหลอัพสระสะอาดมีเรียงกายสะอาดหมกมอนสะอาดเสลียบสะอาดบาดใหญ่รวมtớiคือข้อพลายครั้งมารอย80 degree 360 degree นั้นก็เพื่อเอามันนู้มันเนี้ยได้ปีม้วนเมาเกปะให้เจียดูหรือแบบท่าจัดล้อหรือก็สลายไอ้เนาะเนี่ยได้จังงั้นนะปันท้ายคืออดได้แต่ตัวโยงเนี่ยแต่ออกนี้ขนมนิ่มจะได้กูสไนแฮโอเคก็ถือว่าเอาเมนูมันเนี่ยนั่งคือโดยระเบียบท่าแจตลอดมาเกาอีกวันตลอดมาโรเนี่ยแต่ออกนี้เว้ยเนี่ยนะเนื้อมันเนี่ยได้ปีม้วนนั่งบ้านทลบตัวระเบียบได้มีนแต่เนี่ยแต่น้องสนับสนุนวันนอกเนี่ยได้การไปเขมรเนี่ยใหญ่ตื้อด้วยระเบียบท่าแจอันชิมมัดแพะมันเนี่ยได้นอกเนี่ยสกอลให้อยู่ตื้อคือนอกเนี่ยมีนอารมณ์ไอเกย์จังนะปัจจัยเกย์วิ่งด้วยระเบียบได้ให้พอใบมุ้ยคือเกย์เอาตัวหยอดนอกเนี่ยหรือก็อัดโอเคมวยนอกเนี่ยนักน้องเรียนแท้ถ้าจะสร้างสรรค์เนี่ยหรือก็สร้างเนี่ยนักน้องเรียนเชียมันได้ใส่มันเปล่าด้วยแบบนั้นจังเคยทำเนื้อเนี่ยนั่งคือเกด้วยแบบนั่งตลอดมาเว้นโดยซาแต่ตีมวยยังไงคือหนอกนี่กะโหลอันนั่งให้โดยซาแต่ตีปีคือเกนักก็ตัดดอลเดือดตะก้าต่อรอเรื่องจ้าจ้าดอลไว้เดี๋ยวเนี่ยตั้งปีทลบชลองกัดจมูกขี้นจังเตอร์ก็ทั่วไอเกด้วยแบบแท้จังมาจูบเว้นtrong mà vậy khi đi vinh trong mà xoa khi đi vinh gì chẳng á nơi dạng tiện nơi bên nó ai thang ok chốt chơi gì chẳng á trong lịch này hỏi cứ bà hai chị kê thang kê hiềnตลอดมาจูบเนี่ยต่างออกนี่เกเมียนสัตเกอาตลอดมาโรเนี่ยต่างออกนี่วินแดงได้ปีหมุนเมาส์คือดึกระเบียบแท้เทียงปะไซน์ออกนี่จังงั้นนะให้ยมคันแทนเนี่ยต่างออกนี่นึกไปเด็กเกเมาส์คือออกนี่นางไอตัวเกนางไอปะดอนเนี่ยก็ได้สลายนางไอบางจัดไอเกวินโดยกามุนจังนางไอคือได้ซาแต่เนี่ยออกนี่จัดต้นคลังเหมือนแดนให้แทนออฟวันส์นี่คือเรือแทนออกนี่ไตแต่ไรปนหรือก็เวทนี้นะคุณน้องตัวเนี้ยแต่น้องนั่งมันต้องให้มันต้องติดได้จังอย่างแท้เรื่องยูได้คือหนอกเนี่ยคือฮอตได้นะคุณน้องตัวเนี้ยแต่น้องนั่งมีรำทางคือหนอกเนี่ยแต่มันไอเต้แต่คอมเปร่งพิเศษถ้าเพื่อเอาตัวเนี้ยแต่น้องนั่งมันหาอะไรหรือจังอย่างแท้สไนฮาหรือก็อะไรนะคือทั่วไอตัวเนี้ยแต่น้องเวียงเนี่ยตั้งปีนั่งคือรอภาษาคืออัดใบกติกตีหรือแบบใบหนังชี้ย้ำคำปรังคลังเหมือนแตนปันไดคือเนาะเนี่ยโดยฮอตไรจังคือทายแจแต่เนี่ยแต่น้องต้องมีละออดผู้ไอ้คือมีรำแท้โดยแบบมีแกบคำปรังชี้ย้ำแต่มาแข่งแต่แข่งเนี่ยต่างออกนี้โอเคนี่หลังเพลทเราเดย์นะหลังรถจะกงนั่นหรือเดย์คือฮอตคลังไงดาวตะมกเลยรัวใจโอเคนี่เราโยสอบอักระแปะปวนจุมวยนั่งแต่เนี่ยแต่น้องนั่งจุมวยนั่งเรื่องนั่งไอ้ปลุยบารำแท้โอ้ซองไซเกล้งมือเนาะเนี่ยโดยปีมนเกล้งสไลด์เนาะเนี่ยโดยปีมนหรือก็โดยเมจังอะคือมีอารมณ์แท้คือเพย์คลายคลางก็ยังคือโยสบรรณกระนังหรือก็กระสมอสมัยเรื่องราวไอ้ได้ปะแปะได้ในโครงจัดเนี่ยต่างออกนี้โอเคแต่มีเรื่องเอาไว้ในโครงเรื่องสไนฮะเนี่ยได้กลมปงมือนี่ส่งออกคนมีสลักเบียร์เดอะอัมโปรมีสลักเบียร์เดอะอัมโปรเนี่ยต่างออกนี้คือแท้มีนmình nè nâng định vậy chẳng hai cái à lần nâng kia chột chơi kia lọ và xả chân môn cái ọt xả chân môn thì chẳng nên chẳng để cho này hơi cứ tha cái ọt khai cái không ca ta lọm mau với nhỉ nè thằng ọt kia và hai chị đuôi bà rõm nó không tha tao mình nè nâng cứ cái châu máu nâng ai đâu dù ọt cứ đôi đuổi hai cái châu máu nó không niêm chìa vậy không niêm chìa mặt phe không niêm chìa đầy cu được có không niêm chìa snai ha chị ấy chẳng áนี่เมื่อตั้งคืนหาคือเมาส์ขนมเนียมเชียเชียสไนหาครัวซอมนั่งไงคือแกดูเชียช่วยไหนออกครับแกดูระเบียบยินจัดเอาอย่างต่างออกนี่มินก็ได้สลายอย่างจังนะปันท้ายดูยมใหญ่มันจังพัดจิมีเอาไว้มวยได้แข้งควาได้ห้ามควาดเกยจังก็ถวายเกยอัดแอดตัวยองเนี่ยออกนี่ขนมเนียมเชียได้กูสไนหาในเป็นนี่คือโดยระเบียบแท้แกไอตัวยกบานคือlời nó cái gì ha cái miên sật ẩm này chiêng môn cái miên thả pol
គេមានសេរីភាពជាងមុនអីចឹងទៅគេមានភាពក្លាហានជាងមុនក៏ថាបានដែរឬក៏មានភាពងាយស្រួលជាងមុនណាអញ្ចឹងដូច្នេះហើយក៏អាចធ្វើឲ្យគេបកស្រាយអារម្មណ៍របស់គេបានខ្លះមនុស្សម្នាក់ហ្នឹងអូខេតាមមើលអ្នកទាំងអស់គ្នានិយាយរួមទៅទាំងពីរនាក់គឺរស់នៅក្នុងអតីតកាលគឺរស់នៅងាប់រស់ជាមួយនឹងតំណែងរវាងអ្នកទាំងពីរហ្នឹងគឺអត់មានអីផ្សេងទៀតទេឃើញហើយគឺមាន rejection គឺថាពលនេះគឺដូចរបៀបទាញចូលដូចកស៊ូអញ្ចឹងហ្នឹងហើយគឺដូចវាថាចាមនុស្សម្នាក់ហ្នឹងគឺគេដូចរបៀបមានអារម្មណ៍ឲ្យអ្នកទាំងអស់គ្នាមានចិត្តស្នេហាឲ្យអស់ហ្នឹងណាប៉ុន្តែនេះថាបដិសេធហ្នឹងហើយបដិសេធនៅពេលដែលអ្នកគ្នាល្អខ្លាំងពេកអញ្ចឹងទៅឬក៏បដិសេធនៅពេលដែលអ្នកទាំងអស់គ្នាត្រឡប់មើលគេវិញឬក៏ឆ្លើយគេឬក៏ស្រឡាញ់គេប៉ុន្តែដល់ពេលអ្នកគ្នាបែកខ្នងបែកជាខំប្រឹងព្យាយាមតាមអ្នកទាំងអស់គ្នាឬក៏ស្រឡាញ់អ្នកអស់គ្នាឬក៏បកក្រោយអីចឹងណាហ្នឹងហើយគឺខ្ញុំមើលទៅឃើញថាមានថាពលមួយមនុស្សម្នាក់ដែលព្យាយាមមើលទៅមុខអីចឹងណាហ្នឹងហើយហើយគឺនៅមួយអ្នកគ្នាសម្រាប់អ្នកគ្នាម្នាក់ហ្នឹងគឺជាមនុស្សដែលមានមហិច្ឆតាដែលអស្ចារ្យដែលលយដែលមើលទៅមុខដែលចិត្តត្រជាក់ដែលអត់មានបេះដូងអីអស់ហ្នឹងប៉ុន្តែគឺគេមានហើយតែងតែគិតក្រោយជានិច្ចដូចវាថាអូគឺមនុស្សម្នាក់ហ្នឹងពិបាកនិយាយមែនតើគឺមនុស្សដែលមានថាពលរឹងរស់គឺមានលេខ4ចេញមកច្រើនម្នាក់ហ្នឹងអាចកើតនៅខែ4អាចមានថាពលរបៀបថា life partner number លេខ4ណាបានន័យថាថ្ងៃខែឆ្នាំកណ្ដាលពិតប្រកបរបស់គេលេខទាំងអស់ហ្នឹង8ចេញឲ្យបូកចូលគ្នាទៅហើយ8ម្ដងទៀតចេញលេខ4បានន័យថាគឺ life partner number លេខដំណើរជីវិតហ្នឹងគឺមានចាប់ពីលេខ1រហូតដល់លេខ9ហើយអាចមានលេខ11ឬក៏លេខ22បើចេញលេខហ្នឹងគឺអត់8តែភាគច្រើនគឺនៅតែ8តែអញ្ចឹងលេខដំណើរជីវិតរបស់អ្នកហ្នឹងនៅបើកថ្ងៃខែដំណើរទៅគឺចេញលេខ4ក៏ថាបានដែរពួកឯងមានលេខ4ច្រើនខ្លាំងមែនតើហើយលេខ4ណាអ្នកគ្នាតំណាងឲ្យអាចថាភាពរឹងតឹងហើយនឹងមានណែហើយនឹងសោះក៏ក្រោះលេខ4គឺមនុស្សដែលខំប្រឹងធ្វើការអីចឹងទៅស្មោះត្រង់អីចឹងទៅប៉ុន្តែគឺដូចរបៀបមានអារម្មណ៍ថាទំនួលខុសត្រូវច្រើនជាងទំនួលខុសត្រូវខ្លាំងនៅលើស្មាមនុស្សម្នាក់ហ្នឹងគឺរបៀបថាចេះបដិសេធអ្នកទាំងអស់គ្នាប៉ុន្តែគឺអត់សប្បាយចិត្តឬក៏អត់យល់ស្របនៅពេលដែលអ្នកគ្នាដើរចេញពីគេឬក៏ឈប់ស្រឡាញ់គេឬក៏ឈប់នៅក្បែរគេឬក៏មានអ្នកផ្សេងហ្នឹងហើយមនុស្សម្នាក់ហ្នឹងគឺរបៀបថាចង់បានតែអ្នកទាំងអស់គ្នាសម្រាប់គេហើយទាំងដែលគេហ្នឹងគឺដូចរបៀបថាអត់ដឹងដាក់អ្នកគ្នានៅត្រង់ណាឲ្យពិតប្រាកដអត់ដឹងថាអ្នកគ្នាជាអ្នកណាឲ្យពិតប្រាកដសម្រាប់គេណាហ្នឹងហើយគឺតាមពិតទៅក្នុងចិត្តគេគឺដឹងគឺគេចង់បានអ្នកគ្នាចង់ឲ្យអ្នកគ្នានៅនឹងប៉ុន្តែពេលអ្នកគ្នានៅគឺគេបដិសេធអ្នកទាំងអស់គ្នាគឺដូចរបៀបអត់ខ្វល់ហ្នឹងហើយធ្វើចរិតអត់ខ្វល់អត់លវីលវល់អីចឹងទៅគឺពិតជាបាក់យាយខ្លាំងមែនតើមនុស្សម្នាក់ហ្នឹងតើជីវិតស្នេហារបស់អ្នកដែលកំពុងមើលនេះហើយមនុស្សម្នាក់ដែលអូខេ 10 of Wands 10 of Wands ចេញមកម្ដងទៀតមនុស្សម្នាក់ហ្នឹងគឺ level ខ្លាំងមែនតើហើយញ៉ៃហើយគឺដូចរបៀបថាចាក់នៅពេលដែលគេ level ការងារហត់នឹងការងារធុញទ្រាន់នឹងការងារអីអស់ហ្នឹងណាគឺគេសឹងថាបោះរឿងទាំងអស់ហ្នឹងចោលហើយគឺនឹកដល់អ្នកគ្នាមែនតើប្រហែលជាដូចរបៀបថាចាក់ពេលមួយគឺអ្នកគ្នាតែងតែលើកទឹកចិត្តគេឬក៏នៅពេលដែលគេនិយាយជាមួយអ្នកគ្នាឬក៏ដើរកំសាន្តនៅក្បែរអ្នកគ្នាអីមិនអញ្ចឹងណាគឺគេមានអារម្មណ៍ស្ងប់ស្ងាត់គេមានអារម្មណ៍ល្អមានអារម្មណ៍រុះរាយមានអារម្មណ៍កក់ក្ដៅមានអារម្មណ៍ថាមានមនុស្សស្រឡាញ់មានអារម្មណ៍ថាដូចនៅផ្ទះអីចឹងណាអញ្ចឹងក៏ធ្វើឲ្យគេហ្នឹងហើយអញ្ចឹងធ្វើឲ្យគេអោកសោបនៅធម្មពលថាអោកសោបអ្នកគ្នានឹងឯងអូខេ 10 of Wands ខាងច្រាស់នេះគឺមនុស្សម្នាក់ហ្នឹងគឺប្រហែលជានៅពេលនេះគឺរៀងលែងសូវរវល់ហើយប៉ុន្តែភាគច្រើនគឺរវល់មែនតើមានអ្វីពាក់ព័ន្ធជាមួយនឹងរឿងស្នេហាហ្នឹង 7 of Wands ឃើញទេគឺរវល់ខ្លាំងមែនតើហើយមនុស្សម្នាក់ហ្នឹងដូចរបៀបថាចានៅពេលអ្នកខ្លះគឺអ្នកហ្នឹងធ្វើការជាមួយនឹងអ្នកអស់គ្នាឬក៏នៅសាលាអីមួយគ្នាគឺអាសាជួបមុខគ្នាជួបមុខរាល់ថ្ងៃអញ្ចឹងទៅនេះគឺដូចថាចានៅពេលដែលជួបមុខគ្នារាល់ថ្ងៃនៅកន្លែងការងារហ្នឹងឬក៏សាលាហ្នឹងគឺគេអាចបដិសេធអ្នកអស់គ្នាទៀតអាចរុញច្រានអ្នកអស់គ្នានៅពេលដែលអ្នកអស់គ្នាមិននិយាយមកជួបគេអញ្ចឹងណាគេប្រាប់ថា level រហូតដូចបែបហ្នឹងឬក៏ដូចថាចាខ្ញុំមើលទៅឃើញថាគឺម្នាក់ហ្នឹងមិនមានយកជាមួយនឹងរឿងការងាររហូត
ọt miên pe vậy ai còn phơi ai vấn đề nhưng mà tôi khinh hà cái cứ ngục ngôn nâng ca nghe rồi có ní nâng ca sắc xa nâng khlang pe chẳng cứ ọt miên pe tên vậy rồi từ khoa ai từng hay cứ từ pe chẳng tới kia được việc bật khuôn anh bị đường ra vậy xem tiếc đó nè nhưng phải ốc hấp á lời nó cứ kê style cao mình đen cứ vậy cứ kê style cao để tha bạn để sai nè từng ốc kia để nọ kia đừng việc สบายหรือก็ធ្វើរឿងរបស់អ្នកនរគ្នាអញ្ចឹងណាហ្នឹងហើយដែលលែងសូវចិត្តស្និទ្ធជាមួយនឹងគេវាបែបហ្នឹងអញ្ចឹងគឺគេកើតទុកអ្នកខ្លះគឺងប់ងល់នឹងការងារហ្នឹងហើយដើម្បីបំភ្លេចផលទុកបំភ្លេចទុករបស់គេបំភ្លេចកង្វល់របស់គេគឺទៅញ៉ាំស្រាហ្នឹងហើយអូខេគឺយកស្រាបាត់ទុកមិនស្លឹកវាចុងក្រោយគឺ Age of Cups យេឃើញទេគឺមានការបសាយច្រើនខ្លាំងមែនតើជាមួយនឹងស្លឹកបៀនេះចេញមកមនុស្សម្នាក់ហ្នឹងគឺគេចង់ត្រឡប់មករស់ជីវិតរបស់អ្នកនរគ្នាប៉ុន្តែគឺដូចវាថាអាចនៅយូរឯងបើសិនជាអ្នកនរគ្នាសង្ឃឹមថាឲ្យគេនៅយូរចង់ឲ្យគេមានតំណែងពិតប្រាកដច្បាស់លាស់អីមិនមួយអ្នកនរគ្នាគឺអត់ទេម្នាក់ហ្នឹងគឺអត់តាន់ច្បាស់ជាមួយនឹងជីវិតខ្លួនឯងអ្នកខ្លះគឺគេមានដៃគូហើយដៃគូហើយហ្នឹងម្នាក់ហ្នឹងដៃគូគេហ្នឹងគេអាចដូចវាថាកាត់ដៃតំណែងគឺបែកគ្នាអញ្ចឹងទៅលែងត្រូវគ្នាណាហ្នឹងហើយគេអាចដោយសារបែបហ្នឹងគេមិននិយាយមួយអ្នកគ្នាត្រឡប់មានតំណែងអីចឹងមួយអ្នកគ្នាវិញណាប៉ុន្តែគឺឃើញថាគឺអាចនៅយូរអង្វែងទេមនុស្សម្នាក់ហ្នឹងម្យ៉ាងទៀតអ្នកទាំងអស់គ្នាដូចគ្នាដែរអ្នកខ្លះគឺដូចមានដៃគូរួចហើយអូខេអ្នកនរគ្នាហ្នឹងណាគឺទាំងពីរអាចមានដៃគូរួចហើយយ៉ាងណាក៏ដោយជាមួយនឹង Age of Cups នេះគឺនឹងមានការចាក់ចាញ់ខ្ញុំឃើញថាម្នាក់ហ្នឹងគឺអ្នកខ្លះគឺដូចរបៀបថាចាក់គេចាក់ចេញពីដៃគូឬក៏សង្សារបច្ចុប្បន្នរបស់គេហ្នឹងគឺដោយសារតែស្រាប់តែសុកភ្ញាក់ដឹងខ្លួនមានហាពលអីមួយគឺដូចរបៀបភ្ញាក់ថាចាក់អូគឺមិនមនុស្សម្នាក់ហ្នឹងឯងដែលគេចង់មានតំណែងជាមួយប៉ុន្តែអ្នកទាំងអស់គ្នាប៉ុន្តែខ្ញុំនិយាយម្ដងទៀតមនុស្សម្នាក់ហ្នឹងមនុស្សរវល់ធ្វើការច្រើនហើយបើអ្នកនរគ្នាចង់ឲ្យគេនៅក្បែរកក់ក្ដៅអីផ្អែមល្ហែមអីគឺអត់ទេម្នាក់ហ្នឹងគឺបដោតអារម្មណ៍មកជីវិតរបស់គេគឺការងារតែរហូតតែម្ដងហ្នឹងហើយអញ្ចឹងទេខ្ញុំអស់និយាយហើយខ្ញុំអរគុណសម្រាប់ការទស្សនាខ្ញុំសង្ឃឹមថាអ្វីដែលខ្ញុំនិយាយគឺត្រូវហើយអ្នកគ្នាចូលចិត្តពេញចិត្តហើយការមើលបៀស្នេហាខ្ញុំបញ្ជាក់មែនតើកុំមើលច្រើនពេកអីមើលតែពេលត្រូវពេលអត់មើលហើយអត់ត្រូវកុំបង្ខំយកការនិយាយរបស់ខ្ញុំហ្នឹងដាក់ចូលក្នុងចិត្តរបស់ខ្លួនឯងអីអូខេនាំតែមានផលប៉ះពាល់ទៅលើផ្លូវចិត្តរបស់អ្នកគ្នានាំតែអ្នកគ្នាពិបាកចិត្តអត់ប្រយោជន៍អញ្ចឹងទេជួបអ្នកគ្នានៅក្នុងវីដេអូក្រោយទៀតបាយបាយ